អឺអ្នកលក់ដាក់ស្រាក្បាលក្រហមឲ្យខ្ញុំមួយអេច្រឡំអូច្រឡំយកស្រាក្រហមឲ្យខ្ញុំមួយអើយពូអ្នកលក់អើយខ្ញុំតែមកពីយកកំណប់ One Piece ប៉ុន្តែយកអត់បានទៅវាយក្រុមចោលសមុទ្របានហ្វ្រីទេណា Trong buổi nhưng mà trong một sang trong ho mà cái mà rồi chọc khơi nha mà rồi buổi khai ăn buổi cho một chưa còn cái gì. ពូចោលសមុទ្រអូនចុយអូនឯងចូលមកសួរភ្លាវអញ្ចឹងដឹងពូចោលសមុទ្រអីសួរពូប៉ូលីសឬក៏ចោលសមុទ្រទៀត តើលោកឃើញមុខពួកឯងដូចចោល ហើយចុះសួរពូចោលទៅប៉ូលីសទៅអីចុះបើឃើញមុខដូចចោលអីហឹម អឺមុខពួកឯងអាក្រក់ពេកមុខដូចចោលមុខដូចរាឆ្មាច់ហ្នឹង អូអាឡាស្មាច់នៅប្រទេសខ្មែរតែប្រទេសពូអត់មានតាស្មាច់ទេមានតែសែងសក់ក្រហមអីចឹងណាឬក៏ចោលសមុទ្រផ្សេងផ្សេងខ្លួនឯងយល់ទេ ខ្ញុំមើលមុខពួកឯងដូចចំខ្ញុំដែរ នេះការនេះអូននេះរកចិត្តហ៎ហេអូនកុំប៉ះហឹបហ្នឹងហឹបហ្នឹងពូទុកហ្វ្រូតនៅក្នុងហ្នឹងកុំយកលេងប្រាប់ឲ្យហេអូនឲ្យបើកហឹបធ្វើអីឈប់ឈប់ឈប់ហបកុំស៊ីវាអីអត់ទេឆាប់ខ្ជាក់ភ្លាមមកឆាប់ខ្ជាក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 ់ក្មួយឯងមានដឹងដែរក្មួយឯងស៊ីហ្វ្រូតហ្នឹងហើយធ្វើក្មួយឯងខ្លាំងមែនប៉ុន្តែវាធ្វើក្មួយឯងហាទឹកអត់បានទេយល់នៅលូហ្វី អពូជេចិត្តតែខ្ញុំទៅ យ៉ាប់មែនកូនក្មេងមួយនេះអេក្មួយលូហ្វីទៅណាកុំទៅអូទេឯងកុំដឹកក្មួយយើងយកទៅអីចប់ហើយអូឯងហ៊ានចាប់ក្មួយយើងមកផងឯងស្លាប់ទៅ ឆៃចែងជួយខ្ញុំផងគេចាត់មកកដោចោលអើយ យោពូមកជួយអូន អូយមកហើយវរៈបរោះក្បាលបែក ហើយមករត់ទៀតអញកាត់ពងឲ្យចោលហើយ In the garden, we want to phone it like Dubai. នេះមើលមុខមាត់ដូចស្អាតក្រនបាហេប្រូប្រៃពីណា ជឿអឺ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  មើលទៅមកស្វនេះបាយកឆាទាំងអស់មើលផឹកកាហ្វេកាតអេតខ្ញុំពេក ហ្នឹងឯងបងមុខឯងសុំញ៉ាំ អញថាទៅទៅមែនកែលេងឡើងប្រហើយចុំម៉ែអើយថ្ងៃនេះដូចអត់មានអីធ្វើទៅរកហាងកាហ្វេដេកលេងចង់ហ្នឹងដេកសិនមើលព្រោះថាស្អែកយើងនឹងថតរឿងបន្តទៀតឥឡូវយើងទៅការទៅដេកនៅហាងកាហ្វេយើងហើយមើលដេកប៉ុន្មានម៉ោងសិនមើល អើយម្ចាស់ពេលនៅ អីហើយគិតពីណាគេមកអុកហាងកាហ្វេទៀតហើយថ្ងៃហ្នឹងឯងអត់លក់ផងបកាច់យោមើលតិចមើល ចំអាប៉ែនេះមើលមុខមាត់ដូចស្អាតក្រនបាហេប្រូប្រៃពីណាគេហ្នឹង ជឿអឺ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 មុខម្ចាស់ហាងកាហ្វេដូចសំញំដល់នេះអឺម្ចាស់ហាងកាហ្វេសុំនៅដែរមកនេះ ម្នាក់ម្នាក់ថាមុខខ្ញុំសមនឹងគេវាមិនដែរឡាមើលទៅមកស្វនេះបាយកឆាទាំងអស់មើលផឹកកាហ្វេកាតអេតខ្ញុំពេក ហ្នឹងឯងបងមុខឯងសុំញ៉ាំ អញថាទៅទៅមែនកែលេងឡើងប្រហើយច្រឡំ បែនេះការថៃនឹងបែចង់រកកាហ្វេស៊ីកាម៉ាបយមែន មើលខ្ញុំមើលផឹកកាហ្វេនឹងត្រូវអត់ អូណែប្រូកាហ្វេយកណាមើលប្រូប្រយផឹកមើលមានរសជាតិមិនដែរ យកនៅសិនមើលសាម៉ាត់មើល ប្រូអត់មានអារម្មណ៍ថាបាយកឆាក្នុងខ្លួនឈឺពោះអីណាប្រូ មានអារម្មណ៍ថាដូចក្តៅពោះវិលមុខចាប់ផ្កាយមែន អូយកផ្លេចតែយកដាក់លីអូប្រយផឹកចង់និយាយថាថ្ងៃហ្នឹងរៀងអត់សុកដែរយើងអត់លក់កាហ្វេចឹងណាតតែយើងមកស្ទូចត្រីលេងអីចឹងណាចឹងថ្ងៃនេះគឺខ្ញុំមកស្ទូចត្រីគឺមានរបស់របរស្រាប់ហើយចឹងយើងទៅស្ទូចត្រីទាំងអស់គ្នា Let's go តអ្នកទាំងអស់គ្នាមកស្ទូចត្រីមកខ្ញុំទាំងអស់គ្នាចង់ដឹងដល់ពេលដែលខ្ញុំស្ទូចត្រីបានគឺនឹងចេញ reaction យ៉ាងម៉េចដែរតលេងស្ទូចត្រីតែម្ដងតោះអ្នកទាំងអស់គ្នាស្ទូចត្រីតោះ Let's go មកស្ទូចត្រីបានយូរដល់កអ្វីអូយស្អីគេហ្នឹងធំហ៎ដូចត្រីធំហ៎ជុំខាំស្ទូចខ្ញុំជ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 ុំអាត្រីចង់អស់ឯងទៅអូអូអត់ស្គាល់កម្ពូប្រុសស្អាតជុំប្រកាច់យោស្អីគេហ្នឹងអូយស្អីគេជុំបែកនេះមកពីណាហ្នឹង Hello, my name is Sigma Boy តើប្រូមានលក់កាហ្វេដែរទេ ញ៉យខ្ញុំប្រកាសហើយតើហាក់មានលក់កាហ្វេកាតអេតទៀតណាប្រហែលប្រកាសកាហ្វេកាតអេតមែនខ្ញុំមកសមមកកែវយកផឹកដែរ អមមើលមុខមាត់ខ្ញុំមើលស្ដាប់នៅផឹកកាហ្វេនឹងដែរ ញ៉យអាប៉ែនេះកាថៃហ្នឹងអាហាងឯងលក់តែកាហ្វេកាតអេតជុំតែចង់រកកាហ្វេស៊ីកាម៉ាបយមែន មើលខ្ញុំមើលកាហ្វេនឹងត្រូវអត់ អូអត់អីប្រូចាំខ្ញុំយកឲ្យចាំផ្លែជុំអាទឹកនេះដូចតំណោកដូចចំណោជាទឹកអីគេនេះអេកុំគិតអីវិញឆ្ងាយនេះគ្រាន់តែជាកាហ្វេណាអស់គ្នាថែមថែមលីអូថែមអីអាដល់មាត់យើងយកមកយ៉ាណែប្រូកាហ្វេយកណាមើលប្រូប្រយផឹកមើលមានរសជាតិមិនដែរ យកនៅសិនមើលសាម៉ាត់មើល ប្រូអត់មានអារម្មណ៍ថាបាយកឆាក្នុងខ្លួនឈឺពោះអីណាប្រូឆ្ងាញ់អូន មានអីឆ្ងាញ់ដែរមានអារម្មណ៍ថាដូចក្តៅពោះវិលមុខចាប់ផ្កាយមែន អូអាប៉ែនេះទៅបេតេដែរអាចផ្លេចអូយកផ្លេចតែយកដាក់លីអូប្រយផឹកហ៎វា វីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកនរជិតកាវីដេអូខ្ញុំកុំភ្លេចចុចដងដូចជា follow ខ្ញុំអ្នកមួយទុកជាការលើកទឹកចិត្តសម្រាប់ខ្ញុំចេញវីដេអូនេះអ្នកនរបានឃើញមិនគេហើយដល់វីដេអូរបស់ខ្ញុំវ៉ាវច្រឡំមាត់អ្នកទាំងអស់គ្នាគឺហាងកាហ្វេរបស់យើងឥឡូវមានភ្ញៀវច្រើនហើយក៏ល្បីដែរឥឡូវខ្ញុំធ្វើការចង់បង្កើតសាខាទី2ហ្នឹងគឺសាខារបស់ខ្ញុំគឺខ្ញុំនឹងបើកទុកទៅហាងកាហ្វេទី2ដែលខ្ញុំនឹងធ្វើឥឡូវគឺខ្ញុំធ្វើការរៀបចំវ៉ាន់ដើម្បីទៅជាមួយនឹងហាងកាហ្វេបន្ទាប់របស់យើងខ្ញុំនឹងបង្កើតសាខាទី2ដើម្បីតាក់ទាញគ្នាយើងឲ្យមកទិញនៅសមុទ្រទី3មួយទៀតបាទឥឡូវយើងទៅសាខាទី2យើងទុកសាខាទី1ឲ្យគ្នាខ្ញុំនៅមើលគឺអ្នកបំរើខ្ញុំហ្នឹងឯងគឺនិយាយចឹងគឺកាត់ខ្លីៗស្រួលយល់បាទចឹងហើយគឺខ្ញុំត្រូវការធ្វើសាខាទី2របស់ខ្ញុំដើម្បីបង្កើតឥឡូវនេះគឺខ្ញុំថាមកដល់កន្លែងដែលយើងត្រូវទៅហើយឥឡូវគឺយើងទៅសាខាទី2គឺយើងទុកសាខាទី1នៅសមុទ្រទី2ហ្នឹងហើយគឺយើងទៅបង្កើតសាខាទី2នៅសមុទ្រទី3ម្ដង Let's go ឥឡូវនេះគឺទុកគេបានមកដល់ត្រូវការដើរទៅយកចូលទុកតាមម្ដងប្រញាប់ផងកើតរកចូលទុកហ្មងសាមតោះអ្នកបើកទូកអានាំខ្ញុំទៅសមុទ្រទី3តោះនៅពេលម្ចាស់ហាងកាហ្វេចេញពីសាខាទី1របស់គាត់ហើយគាត់ក៏បានទៅបើកសាខាទី2ដែលនៅជាប់នៅសមុទ្រទី3และសាខាទី2គាត់គឺគាត់នឹងបើកនៅកោះមួយដែលមានឈ្មោះថាកោះអណ្ដើកឥឡូវយើងចប់សាប់រឿងដល់ត្រឹមហ្នឹងអ្នកនរគ្នាចិត្តកម្មវីដេអូខ្ញុំកុំភ្លេចឲ្យបេះដូងដូចជាចុចសញ្ញាបូរបស់ខ្ញុំផងដែរទុកការលើកចិត្តមកកាន់ខ្ញុំដូចជាចេញវីដេអូថ្មីៗអ្នកនរគ្នាបានឃើញគេឥឡូវវីដេអូខ្ញុំវ៉ាវអាច្រឡំ My god នេះហើយគឺជាកោះបន្ទាប់ដែលខ្ញុំមកធ្វើហាងកាហ្វេនៅទីនេះឥឡូវគឺខ្ញុំនឹងមកហើយមេការនៅទីនេះតែម្ដងឥឡូវយើងទៅកន្លែងមើលហាងកាហ្វេយើង Let's go អីយ៉ាមកដល់ល្មមហាងកាហ្វេយើង ជួយម៉ាយហាងកាហ្វេចុំបែបនេះពីណាគេហ្នឹង Welcome to my ហាងកាហ្វេកាត់អេ ចុំអាប៉ែនេះបុគ្គលិកហាងកាហ្វេឯងមែនហ្នឹងអូមើលចូលសួរអេអាប៉ែអាហ្នឹងហាងកាហ្វេរបស់ខ្ញុំមែន អូបងហាងកាហ្វេនេះហាងហាងកាហ្វេបាញ់នេះទេ អូមើលទៅបុគ្គលិកនៅកន្លែងនេះដូចជាមានសជីវធម៌ក្រនបែ បាទបងបុគ្គលិកនៅទីនេះគឺមានជោគជ័យធទាំងអស់អត់តែខ្ញុំមួយអត់កំណើត ប្រូនេះអត់កំណត់មានអត់ពងមែនប្រូប្រែអត់មានពងមែនណែបើថាអត់ពងខ្ញុំទៅទិញពងនៅហាង2005យកដាក់ឲ្យប្រូឯង អរគុណបងខ្ញុំអត់ត្រូវការពងជ័ររបស់បង អូអូនតាអូនរៀនថ្នាក់ទីប្រហែលការនិយាយស្ដីរបស់អូនពិតជាខ្ពង់ខ្ពស់ខ្លាំងណាស់បងមើលទៅបងប្រហែលជាឲ្យរង្វាន់ខ្លួនឯងដោយប្រើខ្លាញ់មើលខ្លួនឯងអាបងឥឡូវចូលរឿងសាច់ការវិញឥឡូវអាហាងកាហ្វេកាត់អេតហ្នឹងអូនធ្វើប្រហែលខែមិនហើយប្រហែលឆ្នាំប្រហែលលានឆ្នាំមិនហើយបងអូន អត់ទេបងទុកចិត្តលើខ្ញុំរយៈពេលមួយខែហើយបង អឺបងទុកចិត្តបានហើយណោះមើលសិតតែស្លែអត់អីទុកពេលអីមួយខែទៀតបើធ្វើអត់កើតប្រយ័ត្នបងប្រើខ្លាញ់អាឡោះឥឡូវបងទៅវិញណាអូនធ្វើឲ្យហើយមួយខែដល់មួយខែអូនតោះ រយៈពេលមួយខែក្រោយមក អើយងើបពីដេកហើយស្រួលខ្លួនហ្មងនេះឥឡូវយើងចាំអស់រយៈពេលមួយខែហើយដូចហើយហ្នឹងនេះ នេះមែនទេជាទូកមេរបស់យើងគឺប្រហាក់ប្រហែលមិនខ្វល់ទេត្រូវរបួសប៉ុណ្ណេះហើយយើងចូលទៅសិនហើយ អូ my god ថ្ងៃហ្នឹងដូចអាកាសធាតុល្អក្រំបែល្មមផឹកកាហ្វេកើតអេជុំអាលបយោនេះចូលទុកឯងពីណាគេវើយ ខ្ញុំកូនធីមនៅលោកខ្វេកាត់អេប្រូ អូកូនទីមខ្ញុំតាមិនត្រាប់ត្រួ ខាងយើងនៅសមុទ្រទី2អាប៉ែផែននៅកំតិចចោលបាត់ហើយហើយវាចាប់គ្នាយើងម្នាក់យកទៅបាត់ហើយ អូតើវាចាប់គ្នាយើងទៅណាអាយយ៉ាងម៉េចហើយអឺគ្នាយើងឆាប់យកឆាប់យកគាត់ទៅជាបាទៅអើយចង់ជាយ៉ាប់មែនហើយអាប៉ែមួយផែនហ្នឹង ចាប់គ្នាយើងទៅទៀត ឥឡូវនេះគ្នាយើងក៏ត្រូវរបួសយើងត្រូវមើលគ្នាយើងសិន បន្ទាប់ពីខ្ញុំបានដឹងដំណឹងថាប៉ែមួយដែលឈ្មោះផែនបានចាប់គ្នាខ្ញុំខ្ញុំក៏បានខឹងជាខ្លាំងពេលនោះខ្ញុំក៏បានចោលហាងកាហ្វេនៅសមុទ្រទី3ទៅជួយគ្នាខ្ញុំនៅសមុទ្រទី2គឺយើងក៏បានចោលទៅត្រឹមហ្នឹងសូមរងចាំនៅភាពបន្តនេះខ្ញុំតវិញក៏មានតែប៉ុណ្្នឹងដែរអ្នកនរគ្នាចិត្តកម្មតអូនខ្ញុំកុំភ្លេចចុចបេះដូងដូចជា follow ខ្ញុំអ្នកមួយទុកការលើកទឹកចិត្តស្រួលចេញវីដេអូថ្មីៗអ្នកទាំងអស់គ្នាបានឃើញមិនគេឥឡូវវីដេអូរបស់ខ្ញុំវ៉ាវច្រឡំ សិកម៉ា boy សិកម៉ា girl ថ្ងៃនេះយើងនឹងមកបង្រៀនអាយ៉ាផ្លេចសិកម៉ា boy មួយទៀតថ្ងៃនេះយើងមកបង្រៀនពីរបៀបស្ទូចត្រីបាត់ហើយអូយសិកម៉ា boy សិកម៉ា girl បាត់ហើយលឿនអូយសំពីទៀតណែត្រីអនែជីបក្តាមជាមួយនឹងជើង10ទៀតណែ អូអាប៉ែនេះមកបង្រៀនគេបង្រៀនដូចឈួត អូហូអប៉ែនោះមកព្រាតគេដូចឈឿនអ ថាអ្នកលើអ្នកលើចុះអ្នកក្រមមិនដែរយកក្រោយ ជុំឆាប់